រដ្ឋាភិបាលកម្ពុជាតាមរយៈក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានប្រកាសលើកឡើង ដែលជាប្រភេទដីកសិកម្មដែលប្រជាពលរដ្ឋកំពុងបង្កបង្កើនផលនិងសំណង់ដែលបំរើផ្ទាល់នឹងជាអចិន្ត្រៃយ៍ដល់សកម្មភាពកសិកម្មអចលនទ្រព្យដែលមានភូមិសាស្ត្រស្ថិតនៅក្នុងរាជធានីនិងក្រុងនៃខេត្តនានាគឺពុំចាំបាច់ភ្ជាប់លិខិតអនុញ្ញាតឬលិខិតបញ្ជាក់អំពីការប្រើប្រាស់ដីធ្លីកសិកម្មពីស្ថាប័នមានសមត្ថកិច្ចឡើយ ឲ្យតែនៅលើឯកសារកាន់កាប់ដីធ្លីបានកម្មសិទ្ធិឬលិខិតផ្ទេរសិទ្ធិបានបញ្ជាក់ថាជាប្រភេទដីកសិកម្មនោះរាជរដ្ឋាភិបាលកម្ពុជា ដែលឡែកអចលនទ្រព្យដែលមានភូមិសាស្ត្រស្ថិតនៅក្នុងរាជធានីនិងក្រុងនៃខេត្តនានាដែលនៅលើឯកសារកាន់កាប់ដីធ្លីបានកម្មសិទ្ធិឬលិខិតផ្ទេរសិទ្ធិជាប្រភេទដីកសិកម្មប៉ុន្តែមានចំណែកណាមួយនៃដីធ្លីត្រូវបានយកមកសាងសង់ផ្ទះអគារឬសំណង់ផ្សេងៗដែលមិនបំរើផ្ទាល់នឹងជាអចិន្ត្រៃយ៍ដល់សកម្មភាពកសិកម្ម ចំណែកអចលនទ្រព្យដែលមានឯកសារកាន់កាប់ដីបានកម្មសិទ្ធិឬលិខិតផ្ទេរសិទ្ធិជាប្រភេទដីលំនៅឋានដែលមានភូមិសាស្ត្រស្ថិតនៅក្នុងរាជធានីនិងក្រុងនៃខេត្តនានាប៉ុន្តែស្ថានភាពប្រើប្រាស់ដីធ្លីជាក់ស្ដែងត្រូវបានប្រជាពលរដ្ឋកំពុងធ្វើកសិកម្មបង្កបង្កើនផល អចលនទ្រព្យនោះត្រូវបានការលើកលែងពីការបង្ពន្ធលើអចលនទ្រព្យផងដែរប៉ុន្តែតម្រូវឲ្យមានភ្ជាប់លិខិតអនុញ្ញាតឬលិខិតបញ្ជាក់អំពីការប្រើប្រាស់ដីធ្លីកសិកម្មពីអាជ្ញាធរមូលដ្ឋាន បន្ថែមពីនេះអចលនទ្រព្យដែលបានចុះបញ្ជីនិងប្រកាសបង់ពន្ធលើអចលនទ្រព្យនាពេលកន្លងមកខុសមូលដ្ឋានគិតពន្ធលើអចលនទ្រព្យត្រូវបានលើកលែងការកំណត់ពន្ធឡើងវិញ ដែលមានប្រាក់ពន្ធរួមទាំងទណ្ឌកម្មរដ្ឋបាលពន្ធបន្ថែមនិងការប្រាក់ចាប់ពីឆ្នាំដាក់ឲ្យអនុវត្តពន្ធរហូតដល់ឆ្នាំ 2024 ចាប់ពីឆ្នាំ 2025 តទៅអនុវត្តតាមច្បាប់និងលិខិតបទកថាគតិយុត្តជាធរមាន មិនតែប៉ុណ្ណោះអចលនទ្រព្យមានបានកម្មសិទ្ធិឬគ្មានបានកម្មសិទ្ធិដែលពុំធ្លាប់បានចុះបញ្ជីនិងប្រកាសបង់ពន្ធលើអចលនទ្រព្យកន្លងមកបន្តអនុញ្ញាតឲ្យចុះបញ្ជីនិងបង់ប្រាក់ពន្ធចាប់ពីឆ្នាំកាន់កាប់ឬទទួលប្រយោជន៍ចុងក្រោយនិងចំពោះអចលនទ្រព្យដែលបានចុះបញ្ជីនិងប្រកាសបង់ពន្ធក្នុងឆ្នាំខ្លះអនុញ្ញាតបន្តការលើកលែងទណ្ឌកម្មរដ្ឋបាលពន្ធបន្ថែមនិងការប្រាក់រហូតដល់ដំណាច់ខែមិថុនាឆ្នាំ 2025